បាទថ្ងៃនេះយើងធ្វើការរៀបស្បែកអំបយារបស់ម៉ូតូអាសង់សង់0សង់ Dream យើងណាគឺមុនដំបូងគឺយើងចាប់ផ្ដើមរៀបស្បែកអំបយាដាក់មុនគេបន្តមកទៀតគឺយើងត្រូវពិនិត្យមើលផ្លាតូផ្លាតូវាមាន2វាមានផ្ទៃកោងហើយនិងផ្ទៃរាបស្មើនេះខាងនេះផ្ទៃរាបស្មើអញ្ចឹងយើងដាក់នៅអញ្ចឹងមកគឺផ្ទៃរាបស្មើគឺយើងដាក់នៅខាងលើនេះយើងដាក់ដៃអញ្ចឹងទៅយើងដាក់នៅខាងលើនេះផ្ទៃរាបស្មើហើយបន្តមកទៀតគឺយើងធ្វើការដាក់នៅស្បែកអំបយាហើយមួយទៀតគឺយើងដាក់ផ្លាតូព្រោះផ្លាតូគឺយើងដាក់ផ្ទៃស្មើនេះគឺនៅខាងលើ ហើយបន្តមកទៀតគឺយើងដាក់ស្បែកហើយនឹងដាក់ផ្លាតូផ្លាតូគឺយើងដាក់ផ្ទៃរាបដូចគ្នាហើយនឹងស្បែកហើយមួយទៀតគឺយើងត្រូវពិនិត្យមើលពងវាមានពងតាងដោយចំណុច0ហ្នឹងគឺយើងនេះចំណុច0ហ្នឹងនៅនេះចំណុច0នៅនេះ ហើយអញ្ចឹងគឺយើងមើលនៅក្នុងចាននេះគឺចំណុច0នៅខាងនេះដែរអញ្ចឹងយើងដាក់វាឲ្យចំចំណុចនឹងដូចគ្នាមកគឺជាការស្រេចហើយ។